អើម៉ាមើយ ពីនាធ្វើឈួតអឹកខ្មាំង រាល់ថ្ងៃនេះខ្ញុំជាកូនខ្មែរខ្ញុំមានមោទនភាពខ្លាំងណាស់ដែលបានយកដូចជាមុខរបរដែលដូចជាម៉ាំនិងផ្អកជ្រក់អីនេះជាផលិតផលរបស់ខ្មែរហើយណាមួយទៀតមុខម្ហូបនេះគឺជាអាតសញ្ញាណរបស់ខ្មែរយើងផងដែរបាទបើម៉ែក្មេកមានប្តីកុំឲ្យប្តីដើរលេងឲ្យនៅតែអោបតែម៉ែក្មេកមួយឆ្នាំកូនមួយឆ្នាំកូនមួយដូចមករៀមដៃណាម៉ែណា បងថ្ងៃនេះខ្ញុំពេញចិត្តនៃការលក់ដូរហ្នឹងគឺសំខាន់គឺវាសប្បាយរីករាយហើយគឺថាយើងធ្វើអីជាម្ចាស់ខ្លួនឯងម៉ែមើយមុំ ចុះអ្នកវិញអ្វីទៅដែលធ្វើឲ្យអ្នកមានមោទនភាពជាកូនខ្មែរសូមបង្ហោះហេតុផលរបស់អ្នកជាអក្សរក៏បានជាវីដេអូក៏បាននៅក្នុងទំព័រ Facebook របស់យើងឬនៅលើគណនី Facebook របស់អ្នកដោយដាក់សញ្ញាទ្រុងជ្រូក Proud Cambodian នៅខាងចុងឃ្លាពួកយើងនឹងជ្រើសរើសអ្នកដែលមានហេតុផលល្អជាងគេដើម្បីចូលរួមក្នុងវីដេអូភាគរបស់យើង។